本当に才能があります本当に才能があります本当に才能がありますមានន័យថាអ្នកពិតជាមានទេពកោសល្យមែន皆さんこんにちはសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះពួកយើងទៅសិក្សាអំពីឃ្លាភាសាជប៉ុនខ្លីៗចំនួន10បន្ថែមទៀតលើកទី1ខ្ញុំនឹងអានលឿនធម្មតាលើកទី2ខ្ញុំនឹងអានមួយហើយបកប្រែជាភាសាខ្មែរនៅរាល់ពាក្យនីមួយៗដើម្បីឲ្យកាន់តែឆាប់ចាំនិងបញ្ចេញសំឡេងបានល្អអ្នកទាំងអស់គ្នាកុំភ្លេចអានតាមទាំងអស់គ្នាបើអ្នកទាំងអស់គ្នាចូលចិត្តវីដេអូនេះសូមកុំភ្លេចចុច like និង subscribe channel របស់ខ្ញុំផងでは早速始めましょうតោះកុំឲ្យខាតពេលយូរចាប់ដើមទាំងអស់គ្នាឃ្លាទី1របស់យើងនៅថ្ងៃនេះគឺអាវ៉ាតេរុណាអាវ៉ាតេរុណាអាវ៉ាតេរុណាមានន័យថាកុំភ័យឬក៏កុំខ្លាចเนาะឬក៏អាចនិយាយថាកុំភ័យខ្លាចឬក៏កុំតក់ស្លុតណាយើងអាចប្រើពាក្យនឹងបាននេះ Don't panic ចឹងពាក្យអាវ៉ាតេរុមានន័យថាភ័យខ្លាចភ័យឬក៏ស្លន់ស្លោអីនឹងឯងនេះគឺយើងប្រើពាក្យអាវ៉ាតេរុនឹងឯងเนาะចឹងណានៅខាងចុងគឺមានន័យថាកុំណាព្រោះវាបូកជាមួយនឹងកិរិយាសព្ទអញ្ចឹងវាមានន័យថាកុំធ្វើអីគេមួយអញ្ចឹងឥឡូវរៀនអានទាំងអស់គ្នាអាវ៉ាតេរុណាអាវ៉ាតេរុណាអាវ៉ាតេរុណាមានន័យថាកុំភ័យអញ្ចឹងឥឡូវយើងទៅមើលឃ្លាបន្ទាប់良さそうですね良さそうですね良さそうですねមានន័យថាដូចជាល្អដែរតាឬក៏អាចថាល្អគ្រាន់បើដែរតា It sounds great 良さそうគឺមកពីពាក្យដើមវាគឺ良いណា良いមានន័យថាល្អ e ក៏ល្អដែរតែនៅពេលដែលយើងបូកជាមួយនឹងពាក្យថា so មានន័យថាទំនងឬក៏ហាក់ដូចជាណាអញ្ចឹងនៅពេលដែលវាមាន so នៅខាងក្រោយខាងមុខនេះគឺយើងអាចដាក់ e បានទេយើងត្រូវដាក់ 良いអញ្ចឹងកន្លែងនេះគឺករណីពិសេសមានន័យថាយើងបំបែកផ្សេងពីរាល់ដងអញ្ចឹងកន្លែងនេះយើងត្រូវនិយាយថា良さそうតែម្ដងអ្នកទាំងអស់នេះត្រូវតែចងចាំទម្រង់តែម្ដងគឺ良さそうមានន័យថាដូចជាល្អឬក៏ទំនងជាល្អណាគឺយើងប្រើបែបហ្នឹងតែម្ដងយើងអាចនិយាយថា良いそうឬក៏ e そうបានទេ desne អញ្ចឹង desne គឺក្នុងន័យលក្ខណៈថាយើងសួរទៅកាន់ដៃគូយើងថាតើគេគិតដូចយើងអត់ណោះឧទាហរណ៍ថាយើងឃើញរបស់ហ្នឹងល្អបន្ទាប់មកយើងចង់ដឹងថាគេគិតដូចយើងអត់អញ្ចឹងយើងប្រើពាក្យ desne ពីខាងក្រោយហ្នឹងណាអញ្ចឹងយើងនិយាយថា良さそうですねអញ្ចឹងអា desne ហ្នឹងគឺមានន័យថាតើអ្នកឯងគិតដូចខ្ញុំអត់ថារបស់ហ្នឹងវាល្អណាគឺយើងប្រើបែបហ្នឹងអញ្ចឹងឥឡូវយើងទៅរៀនអានទាំងអស់គ្នា良さそうですね良さそうですね良さそうですねមានន័យថាដូចជាល្អដែរតាអញ្ចឹងយើងទៅមើលឃ្លីបបន្ទាប់それは私のものではないそれは私のものではないそれは私のものではないមានន័យថាវាមិនមែនជារបស់ខ្ញុំទេ It's not mineそれはមានន័យថាវាเนาะវ៉ាតាស៊ីមានន័យថាខ្ញុំណូកន្លែងនេះមានន័យថារបស់នេះហៅរបស់ខ្ញុំអីចឹងទៅម៉ូណូគឺយើងបកថាវត្ថុឬក៏របស់អញ្ចឹងវ៉ាតាស៊ីណូម៉ូណូមានន័យថាវត្ថុរបស់ខ្ញុំឬក៏របស់ខ្ញុំណាយើងនិយាយទៅអញ្ចឹង devanai devanai មានន័យថាមិនមែនជាវាស្មើនឹងពាក្យថា janai ណា janai គឺវាអត់សូវគួរសមតែ devanai គឺវារៀងគួរសមហើយគឺយើងយកមកសរសេរភាគច្រើនเนาะពាក្យ devanai เนาะអញ្ចឹងយើងរៀនអានទាំងអស់គ្នាそれは私のものではないそれは私のものではないそれは私のものではないមានន័យថាវាមិនមែនជារបស់ខ្ញុំទេឧទាហរណ៍ថាមានគេសួរយើងថាតើកាបូបនេះជារបស់អ្នកឯងមែនអត់យើងនិយាយថាそれは私のものではないមិនមែនជារបស់ខ្ញុំទេណាចឹងថាកាបូបហ្នឹងមិនមែនរបស់យើងឯងអាចរបស់អ្នកផ្សេងអីចឹងទៅនោះគឺយើងប្រើឃ្លីមួយហ្នឹងឯងណាចឹងយើងទៅមើលឃ្លីបន្ទាប់見る価値がある見る価値がある見る価値があるមានន័យថាវាមានតម្លៃសមនឹងមើល It's worth seeing 見るមានន័យថាមើល価値មានន័យថាតម្លៃណាがあるអញ្ចឹងあるយើងស្គាល់ហើយមានន័យថាមានណាអញ្ចឹង価値があるមានន័យថាមានតម្លៃអញ្ចឹងមានតម្លៃអីគឺមានតម្លៃសមនឹងមើលណា見るមានន័យថាមើលអញ្ចឹងឥឡូវយើងទៅរៀនអានទាំងអស់គ្នា見る価値がある
見る価値がある見る価値があるមានន័យថាវាមានតម្លៃសមនឹងមើលអញ្ចឹងកន្លែងនេះឧទាហរណ៍ថាមិត្តភក្តិយើងគាត់ទៅរោងកុនហើយគាត់បានមើលរឿងមួយល្អមើលតែដែលគាត់គិតថារឿងហ្នឹងយើងគួរតែមើលដែរណាគាត់មកប្រាប់យើងថានេះរឿងមួយនេះអ្នកឯងគួរតែទៅមើលទៅព្រោះថាវាល្អមើលណាអញ្ចឹងគាត់អាចនិយាយថា見る価値があるមានន័យថារឿងមួយហ្នឹងគឺវាមានតម្លៃសមនឹងយើងទៅមើលណាពេលនោះគឺយើងប្រើ見る価値があるប្រយោគនឹងឯងណាអញ្ចឹងឥឡូវទៅមើល clear បន្ទាប់すごい偶然だねすごい偶然だねすごい偶然だねមានន័យថាពិតជាចៃដន្យខ្លាំងណាស់ What a coincidence អញ្ចឹងすごいមានន័យថាពិតជាអីគេមួយខ្លាំងណាស់ណាគឺយើងប្រើពាក្យすごいនឹងឯង偶然偶然មានន័យថាគប់ជូនឬក៏ចៃដន្យណាដាណេគឺយើងអត់បកទេណាគឺវាជាភាសានិយាយយើងដាក់នៅខាងចុងប្រយោគអញ្ចឹងឥឡូវយើងទៅរៀនអានទាំងអស់គ្នាすごい偶然だねすごい偶然だねすごい偶然だねមានន័យថាពិតជាចៃដន្យខ្លាំងណាស់អញ្ចឹងឥឡូវយើងទៅមើល clear បន្ទាប់まだ決めていませんまだ決めていませんまだ決めていませんមានន័យថាខ្ញុំនៅមិនទាន់សម្រេចចិត្តទេ I'm still undecided まだមានន័យថានៅមិនទាន់決めていませんអញ្ចឹងកិរិយាសព្ទដើមគឺ決める決めるមានន័យថាសម្រេចចិត្តធ្វើអីគេមួយណាគឺយើងប្រើពាក្យ決めるនឹងឯងនោះអញ្ចឹងយើងបំបែកទៅជាទម្រង់ていませんណាដែលជាទម្រង់គួរសមហើយមានន័យថាមិនអីគេមួយណាជាទម្រង់អវិជ្ជមានអញ្ចឹង決めていませんវាទៅជាមិនទាន់សម្រេចចិត្តអញ្ចឹងឥឡូវយើងទៅរៀនអានទាំងអស់គ្នាまだ決めていませんまだ決めていませんまだ決めていませんមានន័យថាខ្ញុំនៅមិនទាន់សម្រេចចិត្តទេអញ្ចឹងឥឡូវយើងទៅមើល clear បន្ទាប់絶対不可能です絶対不可能です絶対不可能ですមានន័យថាដាច់ខាតគឺមិនអាចទៅរួចទេឬក៏ដាច់ខាតគឺមិនបានទេណា absolutely impossible 絶対មានន័យថាដាច់ខាត Fukano អក្សរកាន់ជា3នៅជាប់គ្នាមានន័យថាមិនអាចទៅរួច des មានន័យថាគឺជាឬក៏ដាក់នៅខាងចុងប្រយោគដើម្បីគួរសមណាអញ្ចឹងឥឡូវយើងទៅរៀនអានទាំងអស់គ្នា絶対不可能です絶対不可能です絶対不可能ですមានន័យថាដាច់ខាតគឺមិនអាចទៅរួចទេឧទាហរណ៍ថាគេមានរឿងមួយឲ្យយើងទៅធ្វើបន្ទាប់មកគឺរឿងហ្នឹងវាមិនងាយធ្វើទេតែសម្រាប់យើងគិតថាយើងអាចធ្វើបានទេអញ្ចឹងយើងប្រើពាក្យថា絶対不可能ですមានន័យថាគឺខ្ញុំមិនអាចទៅរួចទេណាចំពោះរឿងមួយហ្នឹងគឺខ្ញុំមិនអាចធ្វើបានទេ絶対不可能ですនោះគឺយើងប្រើប្រយោគមួយហ្នឹងឯងណាអញ្ចឹងយើងទៅមើល clear បន្ទាប់本当に才能があります本当に才能があります本当に才能がありますមានន័យថាអ្នកពិតជាមានទេពកោសល្យមែន You are really talent 本当にចឹង本当にមានន័យថាពិតជាអីគេមួយណា才能មានន័យថាទេពកោសល្យがありますចឹងがありますគឺមានន័យថាមានណាគាត់ទៅពាក្យありますវាជាទម្រង់គួរសមណោះកិរិយាសព្ទដើមគឺあるណាបំបែកទៅជា mas គេអញ្ចឹងឥឡូវយើងទៅរៀនអានទាំងអស់គ្នា本当に才能があります本当に才能があります本当に才能がありますមានន័យថាអ្នកពិតជាមានទេពកោសល្យមែនចុះឥឡូវទៅមើល clear បន្ទាប់手を貸してくれない手を貸してくれない手を貸してくれないមានន័យថាតើអាចជួយខ្ញុំបានទេ Could you give me a hand 手មានន័យថាដៃ kashite ចឹង kashite គឺមកពីកិរិយាសព្ទដើមគឺ kasu មានន័យថាឲ្យខ្ចី te kurenai នេះយើងបំបែកទៅជាទម្រង់ te kurenai មានន័យថាស្អីគេមួយឲ្យខ្ញុំបានទេនៅក្នុងន័យយើងស្នើសុំអីគេមួយណាប៉ុន្តែជាទម្រង់មិនគួរសមណាមានជាទម្រង់មួយដែលយើងនិយាយទៅកាន់អ្នកដែលយើងស្គាល់ចិត្តស្និទ្ធមិត្តភក្តិរបស់យើងអីចឹងទៅណា
មិនអាចប្រើជាមួយអ្នកដែលយើងអត់ស្គាល់បានទេណាអញ្ចឹងឥឡូវយើងទៅរៀនអានទាំងអស់គ្នា手を貸してくれない手を貸してくれない手を貸してくれないមានន័យថាតើអាចជួយខ្ញុំបានទេអញ្ចឹងប្រយោគមួយនេះគឺវាជាប់គ្នាមកតែម្ដងណាព្រោះអ្នកទាំងអស់គ្នាអាចឆ្ងល់ទេថាថេដៃហើយខាសុមានន័យថាឲ្យខ្ចីអញ្ចឹងមានន័យថាតើអ្នកអាចឲ្យខ្ញុំខ្ចីដៃរបស់អ្នកបានទេបើយើងបកឲ្យត្រូវតាមអក្សរវាទៅជាតើខ្ញុំអាចខ្ចីដៃរបស់អ្នកបានទេខ្ចីដៃរបស់អ្នកនឹងចង់មានន័យថាម៉េចណាគឺមានន័យថាឲ្យគេមកជួយយើងនឹងឯងនោះអញ្ចឹងភាសាជប៉ុនកន្លែងនេះគឺគេប្រើន័យធៀបណាគឺយើងអាចបកទៅតាមប្រយោគទេមិនមែនទៅខ្ចីដៃគេមកទេគឺមានន័យថាគេជួយយើងបានអត់នេះគឺយើងសួរគេពាក្យដើមវាគឺ theo kasu គឺជាប់គ្នាតែម្ដងនេះពាក្យហ្នឹងបន្ទាប់មកយើងត្រូវបូកជាមួយនឹង te kurenai ដើម្បីឲ្យមានន័យថាស្នើសុំណាអញ្ចឹងយើងទៅមើល clear ចុងក្រោយរបស់យើង何も思いつかない何にも思いつかない何にも思いつかないមានន័យថាអ្វីក៏នឹកមិនចេញដែរ I have no idea 何にもមានន័យថាអ្វីក៏ដោយ思いつかないចឹង思いつかないមានន័យថានឹកមិនចេញឬក៏នឹកមិនឃើញណាចឹងកិរិយាសព្ទដើមគឺ思いつく思いつくមានន័យថានឹកឃើញនឹកចេញឧទាហរណ៍ថាគេមានកម្រងអីគេមួយតោះមកគេសួរយោបល់យើងថាតើកម្រងហ្នឹងយើងគិតមិនចឹងទៅអញ្ចឹងពេលនោះគឺយើងកំពុងនឹកថាតើត្រូវធ្វើមិនត្រូវអត់អញ្ចឹងពេលហ្នឹងឯងគេហៅថា思いつくមានន័យថានឹកចេញពីគំនិតអីមួយណាប៉ុន្តែការនឹកឃើញរបស់យើងហ្នឹងមិនមែននឹកឃើញរឿងដែលធ្លាប់កើតឡើងរបស់ដែលធ្លាប់មានហើយទេគឺយើងនឹកឃើញគំនិតថ្មីគំនិតដែលពីមុនអត់ធ្លាប់មានបន្ទាប់មកគឺយើងនឹកឃើញភ្លាមហ្នឹងទើបយើងហៅថា思いつくតែបើយើងនឹកឃើញរឿងពីមុនយើងអត់ប្រើ思いつくនឹងទេណាគឺយើងប្រើ思い出すមានន័យថានឹកឃើញនោះមានន័យថានឹកឃើញពីរឿងអតីតកាលដែលធ្លាប់កើតឡើងដែលយើងធ្លាប់ចងចាំតែដោយសារកន្លែងនេះយើងប្រើ思いつくមានន័យថានឹកឃើញរបស់ថ្មីដែលមិនធ្លាប់មានពីមុនមកតែយើងច្នៃប្រឌិតយើងនឹកឃើញរឿងហ្នឹងណាទើបយើងប្រើ思いつくអញ្ចឹងដល់ពេលយើងបំបែកទៅជាទម្រង់ណៃគេមានន័យថាបដិសេធអញ្ចឹងមានន័យថាយើងនឹកអត់ឃើញកន្លែងនេះយើងចង់និយាយថាយើងអត់មានគំនិតថ្មីពេលគេសួរយើងថាខ្ញុំអត់មានគំនិតអីទាំងអស់នៅក្នុងន័យបែបហ្នឹងឬក៏មានន័យថាយើងនឹកអត់ចេញថាគួរធ្វើមិនណាគឺយើងអាចប្រើ nani mo omoi tsukanai នឹងបានណាគាត់ថាប្រយោគនេះជាទម្រង់មិនគួរសមណាយើងអាចប្រើទៅជាមួយតអ្នកយើងស្គាល់ចិត្តស្និទ្ធឬក៏មិត្តភក្តិយើងទេតែបើយើងចង់ប្រើជាមួយមេរបស់យើងគឺយើងត្រូវប្រើ omoi tsukimasen ណាយើងត្រូវបំបែកទៅជាទម្រង់ masen មានន័យថាបដិសេធដែរតែវាគួរសមនោះទៅជា omoi tsukimasen ណាចូលយើងទៅរៀនអានទាំងអស់គ្នា何も思いつかない何も思いつかない何も思いつかないមានន័យថាអ្វីក៏នឹកមិនចេញដែរいかがでしたかខ្ញុំឲ្យអ្នកទាំងអស់គ្នាជាមួយមេរៀនថ្ងៃនេះខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចចងចាំ clear ទាំង10នេះហើយយកវាទៅប្រើប្រាស់បានដោយខ្លួនឯងそれではまた次回の動画でお会いしましょうご清聴いただきありがとうございましたអរគុណសម្រាប់ការតាមដានរបស់អ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយទៀតបាយ